ហើយគោលដៅរបស់ខ្ញុំគឺមិនចង់ឲ្យរដ្ឋខ្មែររដ្ឋកម្ពុជាហ្នឹងជាមួយនឹងរាសហ្នឹងជឿទៅតាមការចារុកដែលនិយាយដោយលោកសំរងស៊ីថាភាពក្រីក្រទុក្ខវេទនានៅប្រទេសកម្ពុជានឹងវាមានប្រភពចេញពីហ៊ុនសែនពីព្រោះខ្ញុំក៏ជឿថាលោកហ៊ុនសែននឹងគាត់មិនមែនចង់ឲ្យប្រជាជនមានទុក្ខទេណាលោកហ៊ុនសែននិងរាជការរបស់គាត់មានការខ្វះខាតដែលត្រូវបំពេញត្រូវកែតម្រង់ណាតែមិនបានសេចក្តីថាភាពក្រីក្រនឹងកើតពីហ៊ុនសែនទេអញ្ចឹងសម្ដីរបស់លោកសំរងស៊ីគឺជាសម្ដីភូតកុហកណាហើយសម្ដីរបស់លោកនិយាយមិញថាខ្ញុំភូតនេះក៏លោកភូតខ្លួនឯងទៅទៀតពីព្រោះអ្វីលោកអត់អាចបញ្ចេញតលហីកបង្ហាញអ្នកស្ដាប់យើងថាតើហេតុដូចម្ដេចបានខ្ញុំភូតនឹងចឹងដូចជាខ្ញុំនិយាយអំពីរឿងប្រាក់ខែប្រាក់ខែឡើងវាជាចំណុចល្អតែបើតំណែងវាឡើងថ្លៃលឿនជាងប្រាក់ខែវាធ្វើឲ្យរាជការមានបន្ទុកបន្ទុកយ៉ាងម៉េចវាព្រោះពេលដែលឡើងប្រាក់ខែវាអត់ជួយសម្រាលជីវភាពប្រជាជនវាតលតែធ្វើម៉េចឲ្យតំណែងសពសារពើហ្នឹងណាណាតំណែងសពសារពើហ្នឹងឲ្យបានចុះថោកហ្នឹងចឹងអញ្ចឹងភាពក្រីក្រដែលសំរងស៊ីដាក់ចោតថាមកពីហ៊ុនសែននោះវាអត់ពិតទេវាថិតនៅក្នុងការចាត់ចែងសេដ្ឋកិច្ចនិងទីផ្សាររបស់រាជការដែលត្រូវកែប្រែត្រូវរៀបចំត្រូវអនុវត្តត្រូវចាត់ចែងបើលោកសំរងស៊ីក៏អញ្ជើញចូលមកកាន់កិច្ចការក៏គាត់ត្រូវធ្វើដូចគ្នាដែរអត់មានខុសគ្នាពីរាជការហ៊ុនសែនធ្វើទេលើកលែងតែសម្ដីភូតកុហករបស់លោកសំរងស៊ីដែលនិយាយចោតប្រកាន់ថាណាដែលនិយាយចោតប្រកាន់ថាខ្មែរក្រព្រោះហ៊ុនសែនណាអានឹងអញ្ចឹងណាណាអានឹងអញ្ចឹងនឹងអញ្ចឹងនឹងចឹងលោកអ្នកណាអញ្ចឹងវាជាករណីកិច្ចរវាងរាជការហើយនឹងប្រជាជនវាជារដ្ឋហើយនឹងរាជណាហើយចំពោះបងប្អូនខ្លះដូចលោកមិញហ្នឹងបើលោកយល់ថាសង្គមខ្មែរយើងប្រទេសកម្ពុជាហ្នឹងវាអាក្រក់រហូតដល់លោកទទួលមិនបានសុំអញ្ជើញលោកចេញច្បាំងទៅលោកបើកអនុសេជាមួយសំរងស៊ីចេញច្បាំងទៅកុំលាក់មុខលោកចេញច្បាំងទៅណាតើប្រជាជនប្រមាណនៅក្នុងប្រទេសកម្ពុជាទៅចូលរួមជាមួយរណសេលោកច្បាំងនឹងរាជការហ៊ុនសែនណាឬក៏លោកតែកោះហៅអាមេរិកាំងឲ្យមកជន់កប្រទេសកម្ពុជាដូចអាមេរិកាំងហើយនិងអឺរ៉ុបទៅជន់កវ៉ាណេសវេឡាទៅខ្ញុំសូមជម្រាបថាអ្វីដែលនៅដែលកំពុងតែកើតឡើងនៅប្រទេសវ៉ាណេសវេឡាប្រជាជនវ៉ាណេសវេឡាកំពុងតែចូលក្នុងរណ្ដៅនរោចហើយពីព្រោះឲ្យតែមានអន្តរាគមពីអាមេរិកនិងអឺរ៉ុបទៅលើប្រទេសវ៉ាណេសវេឡាប្រទេសហ្នឹងនឹងក្លាយទៅជាប្រទេសដែលទទួលរងគ្រោះយ៉ាងតិច30 40ឆ្នាំទៅមុខទៀតពីព្រោះបញ្ហារបស់
ប្រទេសវេណេស៊ុយអេឡាគឺការរៀបចំនយោបាយសង្គមមួយដែលមនុស្សនឹងធ្លាក់ក្នុងរបត់ខ្ជិលរបត់សណុកណាអញ្ចឹងគណៈបកប្រឆាំងនៅវេណេស៊ុយអេឡាដែលតាំងខ្លួនធ្វើជាមេដឹកនាំហើយហ្នឹងឃើញថាគណៈបកប្រឆាំងហ្នឹងមានបញ្ញាវៃឆ្លាតជាងសំរាំងស៊ីពីព្រោះសំរាំងស៊ីបើសិនជាអាមេរិកកាំងឬអឺរ៉ុបគេថាគេលើកតបទៅវាយលោកហ៊ុនសែនហើយគេដាក់សំរាំងស៊ីសំរាំងស៊ីស្រក់ទឹកមាត់តក់តក់សំរាំងស៊ីអត់មានគិតអីទេសំរាំងស៊ីច្បាស់ទៀតទៅហើយណាតែអ្នកដឹកនាំប្រឆាំងវេណេស៊ុយអេឡាហ្នឹងដូចជាបង្ហាញនៅបញ្ញាមួយថាប្រយ័ត្នប្រយែងពីព្រោះឲ្យតែអាមេរិកកាំងដាក់តបលើទឹកដីវេណេស៊ុយអេឡាគឺវេណេស៊ុយអេឡាទៅឋាននរោបាត់ខ្ញុំរស់នៅសហរដ្ឋអាមេរិកកាន់ជើងអាមេរិកតែអត់យល់ឃើញថាអាមេរិកកាំងត្រូវបញ្ជូនតបទៅវេណេស៊ុយអេឡាទេខ្ញុំគ្រប់គ្រងលោកប្រធានដីដូណាល់ជេត្រាំតែអត់គិតថាអាមេរិកកាំងគួរដាក់តបដើម្បីផ្លាស់ប្ដូររបបនៅវេណេស៊ុយអេឡាទេបើអាមេរិកកាំងចង់ជួយវេណេស៊ុយអេឡាគឺត្រូវរៀបចំផែនការយ៉ាងណាទុកឲ្យសេដ្ឋកិច្ចវេណេស៊ុយអេឡាហ្នឹងងើបឡើងបន្តិចវិញដើម្បីប្រជាជនបានហូបបានចុកហើយនឹងអនុញ្ញាតគ្រប់គ្រងគណៈបកប្រឆាំងក៏បានដែរប៉ុន្តែអនុញ្ញាតឲ្យគណៈបកប្រឆាំងហ្នឹងយកយល់ដល់ផលប្រយោជន៍របស់រុស្ស៊ីយកយល់ដល់ផលប្រយោជន៍ចិនហើយតម្កល់ប្រទេសវេណេស៊ុយអេឡាកុំឲ្យคลายទៅជាប្រទេសដែលមហាអំណាចហែកប្រទេសហ្នឹងឲ្យធ្លាក់នរកបើអាមេរិកកាំងធ្វើនយោបាយហ្នឹងខ្ញុំគ្រប់គ្រងតែបើអាមេរិកកាំងមកចងសម្ព័ន្ធជាមួយអឺរ៉ុបហើយវាយវេណេស៊ុយអេឡាអាហ្នឹងវេណេស៊ុយអេឡាคลายទៅជាប្រទេសធ្លាក់នរកអូខេអញ្ចឹងលោកអ្នកដែលមិនពេញចិត្តរហូតដល់ចំណុចដែលអត់ទទួលយកបានការពន្យល់របស់ខ្ញុំមានម្យ៉ាងទេបបួលគ្នាជាមួយអាយដាមសំរាំងស៊ីបើករណសេវៃហ៊ុនសែនទៅខ្ញុំអត់មានខត់ទេវៃទៅហើយខំប្រឹងទៅហៅបរទេសឲ្យមកជួយវៃទៀតទៅធ្វើទៅបើខ្លួនមិនចេះនិយាយគ្នាទេណាបើខ្លួនយល់ឃើញថាខ្លួននឹងជាមនុស្សដែលត្រូវមិនចេះខុសហើយមិនចេះនិយាយគ្នាទេអានោះក៏មិនដឹងធ្វើម៉េចវាយទៅណាអញ្ជើញទៅនេះម្នាក់មិញសុំអញ្ជើញបងប្អូនអញ្ជើញទៅខ្ញុំអត់ខាត់ហើយអត់ខឹងទៀតអញ្ជើញទៅបងប្អូនទៅបើករណសេភ្លាមទៅវាយទៅវាយទៅខ្ញុំចង់ដឹងថាប្រជាជននៅក្នុងប្រទេសកម្ពុជារាប់លានអ្នកនឹងសម្រុកទៅគ្រប់គ្រងរណសេរំដោះជាតិរបស់លោកនឹងឬទេណាហើយបើលោកយល់ថាគួរណាស់តែមកលុតក្រាបអាមេរិកអឺរ៉ុបអីឲ្យលើកតបទៅវាយកម្ពុជាសុំអញ្ជើញធ្វើទៅបើលោកយល់ឃើញថាលោកនឹងគិតត្រូវជាងខ្ញុំណាគ្រាន់តែខ្ញុំប្រាប់ថាប្រជាជនខ្មែរនឹងធ្លាក់នរកជាមួយលោកបើអាមេរិកកាំងគេសួរខ្ញុំខ្ញុំប្រាប់គេថាកុំធ្វើអញ្ចឹងពី53មកអាមេរិកអត់ដែលយល់បញ្ហាកម្ពុជាទេអាមេរិកសួរអ្នកជំនាញការនៅស្រុកយួនពីបញ្ហាកម្ពុជាអានោះវានៅស្រុកយួនវាអត់ទាំងស្គាល់បញ្ហាវៀតណាមផងបានវាចាញ់សង្គ្រាមនៅវៀតណាមបញ្ហាកម្ពុជាអាមេរិកអត់ដែលយល់ទេ
Khiom som ong vo amekang yol pi panyaha Kampuchea. Hai thnak thnom panyaha nung kom aoy pateh kom sat muay nung thleak narok. Anang samdai ba khiom. Tai ba on lok na yol khoen tha khiom ni yei khao. Chơi tự bao giờ nã xe cho mũi xong rằng sĩ vay Campuchia phim tự ở đăng na này xong nang na ở lộp bàn chanh mà nơi cài vật tế cho nay cái nhóm ở trong bẹt con Việt Nam ở trong bẹt này na tất ơ cái nhóm xong thay tầm na anh tao về nhóm đòi chìm con tay bà lộp nẹ mình thlop tế hai dô khơi thay lộp nẹ kịch trái chiến cái nhóm tới bộ bộ xong rằng xí bậc cá rồi nạ xế vay hơn sàn tới khi nhóm ớt miên khọt tế hai tờ lột crap ở bò rồi tế nâng kì lực tốt tờ chui vay luôn nè tờ còn tại khi nhóm chọn prap tha lúc nè còn nâng thlẹt nửa rộ và tế Campuchia và chế chôn rộp liên nè còn nâng thlẹt nè ruộng đôi kia bì pro ấy bì pro miền khám mai thôn đôi ọt lộn nâng đại ọt prom kết vẹn chân ai đi kết trâm trong chùm mò đôi xóm ràng xì kết chân cho mình cố na lực cho mà là dây tế bên tay đời xa ọt lộn vô khơi tha việc khóc bọt xâm bảo ông na đây nị dây ở khám ai sọc năng nô nè à năng chẳng nè nè à năng chẳng Lee Hoon Phan so the what we call in English front it's a front ra nạ xế năng F-R-O-N-T con nè chẳng có màu sạc bro ឲ្យ ខ្មែរ ធ្លាក់ នរក ខ្មែរ អត់ តន់ ឡើង ឋាន សួគ៌ បាន ទេ ប៉ុន្តែ ខ្មែរ បាន មកដល់ ប៉ុណ្ណេះ គួរ ណាស់ តែ មាន គំនិត យ៉ាង ណា ជួយ កែខៃ ឲ្យ ខ្មែរ បាន បន្ត រស់ តទៅ ទៅ ទៀត ណា តែ បើ សិន ជា អស់ លោក mùi nẹ bì nẹ nâng dô khơi người ta về ọc cha nhóm lực là lực mà bà dô nâng về tới chết khóc bọt chanh vay phim tự bạc nạ xe phim tự tệ tôn xóm ràng xì bạc nạ xe phim tự vay phim hai mòn lốt crap ở Amrit nâng ở Rộp nâng vay Campuchia tự xong bay ta Amrit nâng ở Rộp nâng có kê mình chui ở lộp đài. Bị bố kê mình chưa tam cùng nít phli phlơ đôi ở lộp tê. Bị xong đây Amrit nhị dây em bị bố chia thấp ở tay nâng Campuchia nâng á. Chia xong đây để kê dô đăng chấp bán á. Bị bố vì chia bọn toát vô ha xa nâng dô bài tê để kê nhị dây nâng nô. Amrikang mình men đào thân áp lơ mình đăng tham bà tê cam bà chìa ọt miên bà chìa đập tay đi. Nhá. Ốc bà má thà bà mùi mùi bà khai tiết ở rộp đô EBA program chanh bì cam bà chìa. Nhá. Ốc bà má thà đô EBA chanh bì cam bà chìa. Đói kích tha trời tại đó. Có bà tế Campuchia trời sở va sở tinh như ruột. Cả lại như ruột bàn. Tỏ tự tiệt. Vì trời tại ruột. Nè. Hai bà ơ lô. Bà mang cọp nâng dô khơi tha ca đó. EBA chanh bì Campuchia. Vì việc thật lẽ cũng học bắt từ lời rệt cả hồn sáng bác nạ xe vay đó công mà bà mô xong sẽ bọt xàm sẽ mơn bác nạ xe vay tới khi ông ọt khoát tê nhóm mình men chìa mà nụ hăng xà
បើលោកអ្នកទ្រាំមិនបានទេវាយទៅណាទៅលុតក្រាបសំពះឲ្យបរទេសនឹងជួយអាវុធជួយអីលោកអ្នកទៅវាយហ៊ុនសែនទៅបើលោកអ្នកយល់ឃើញថាវាជាការគិតត្រឹមត្រូវសម្រាប់ខ្មែរខ្ញុំខំប្រឹងវោខំប្រឹងបញ្យលឲ្យយល់ទៅពីព្រោះខ្ញុំស្រឡាញ់ខ្មែរខ្ញុំប៉ុន្តែបើលោកអ្នកយល់ឃើញថាការស្រឡាញ់ខ្មែររបស់ខ្ញុំនឹងវាក្បត់លោកអ្នកវាយទៅវាយទៅខ្ញុំជឿថាលោកហ៊ុនសែនក៏ព្រមដែរពីព្រោះបើមិនព្រមក៏លោកអ្នកនៅតែវាយចឹងវាយទៅទៅលិតបាតជើងពួកបរទេសហ្នឹងឲ្យគេឲ្យអាវុធទៅទៅវាយទៅតែខ្ញុំប្រាប់ថាអត់មានបរទេសណាគេនឹងទៅបង្កសង្គ្រាមសម្រាប់គំនិតរបស់អស់លោកទេបើថ្ងៃក្រោយវាមានសង្គ្រាមនៅឧបទ្វីបឥណ្ឌូចិនក៏មិនមែនគេធ្វើដើម្បីអស់លោកប្រមាណគ្រាប់នឹងដែរហើយអស់លោកច្បាស់ជាមានឈ្មោះដល់ល្បីនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាថាគឺជាមនុស្សដែលចង់បានប្រជាធិបតេយ្យសេរីភាពរហូតដល់ដុតកម្ពុជាចោលណាដោយសារពាក្យមួយម៉ាត់ថាសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យលោកអ្នកសុកចិត្តដុតកម្ពុជាចោលដីរបស់អ្នកឯងកើតដូចគ្នាខ្ញុំកើតលើដីកម្ពុជាអ្នកឯងប្រមាណគ្រាប់នឹងក៏កើតលើដីកម្ពុជាខ្ញុំអត់មានឆ្លោះជាមួយទេខ្ញុំអត់ឆ្លោះទេកុំខឹងខ្ញុំខ្ញុំសូមអញ្ជើញអ្នកឲ្យចាឈ្មោះអ្នកលើប្រវត្តិសាស្ត្រថាអ្នកចង់បានប្រជាធិបតេយ្យសេរីភាពរហូតដល់ដុតកម្ពុជាចោលចំណែកខ្ញុំអត់ទេពីព្រោះកម្ពុជាកើត2000ឆ្នាំមកអត់រស់បានដោយសារប្រជាធិបតេយ្យទេគឺរស់បានដោយសារការយោគយល់គ្នាប្រទេសកម្ពុជាកើតមក2000ឆ្នាំនេះប្រជាជនខ្មែរមានអាយុកាលវប្បធម៌អរិយធម៌2000ឆ្នាំមិនមែនបានដោយសារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យគឺបានដោយសារការយោគយល់គ្នាសេចក្តីស្រឡាញ់រវាងខ្មែរទើបខ្មែរកសាងព្រះនគរបាន2000ឆ្នាំអាសិទ្ធិមនុស្សនេះវាមិនទាន់កើតឆ្នាំ1952ទេហើយអបជាធិបតីនេះទៅក្រោយទសវត្សឆ្នាំទី70ទេទើបមានគេរាប់អាននៅអាស៊ីភាគច្រើនបើអស់លោកយល់ឃើញថាលោកគិតត្រូវសិទ្ធិសេរីភាពប្រជាធិបតេយ្យនឹងវាឧត្តមឧត្តមខ្លាំងណាស់វាសំខាន់ជាងការរស់រានមានជីវិតនៃប្រទេសជាតិមួយតាមបែបលំបាក់លំបិនលោកវាយទៅឲ្យគេចារឈ្មោះលោកថាជាអ្នកត្រួសត្រាយផ្លូវពីព្រោះកាលណានិយាយគ្នាស្ដាប់អត់បានមានតែអញ្ជើញឲ្យទៅមិនចឹងមិនចឹងណាបងប្អូនណាមិនចឹងចឹងហើយបានជានៅពេល fresh new នៅពេល fresh new បានយក video live show ខ្ញុំទៅចុះផ្សាយខ្ញុំសួរបងប្អូនដែលតែជេរនៅកន្លែងនៅនឹង Fresh New ថាឲ្យចេញនៅនិខាយប្របត្តិនៃការកសាងជីវភាពប្រជាជនមកយើងទៅចែកគ្នាបានស្រាប់តែឆ្លើយតែតឹងតែតែងដោយសັດសេកមកខ្ញុំក៏ប្រាប់ទៅវិញថាវាអត់មានចម្លើយចឹងទេណាខ្ញុំនិយាយហើយអយុត្តិធម៌សង្គមវាជាករណីកិច្ចរបស់រាជការហើយនឹងរាជរដ្ឋនឹងរាជត្រូវតស៊ូមតិគ្នាហើយស្វែងរកដំណោះស្រាយដើម្បីកាត់បន្ថយអយុត្តិធម៌សង្គមបញ្ហារឹបជន់ដីធ្លីក៏ដូចនេះបញ្ហាការងារបញ្ហាសន្តិភាពសាធារណៈខ្មែរយើងមានដីធ្លីសម្រាប់នៅហើយតើចាំបាច់អីដែលត្រូវដុតបំផ្លាញរបស់អស់នឹងកសាងថ្មី
ម៉េចក៏មិនស្វែងរកចំណុចដើម្បីកែតម្រង់ណាចឹងអស់លោកប្រមាណក្របហ្នឹងបើមិនពេញចិត្តទេចាញ់វាយទៅប៉ុន្តែខ្ញុំជឿថាគ្មានកំណើតហ៊ានទៅច្បាំងទេពីព្រោះសូម្បីតែ Facebook អត់ទាំងហ៊ានដាក់ឈ្មោះចាញ់មុខខ្លួនឯងផងតែខ្ញុំមិនដេញដោលទេរឿងកំសាកហ្នឹងនោះខ្ញុំបបួលអ្នកដែលមិនចោះសំរងទាំងម្បាលម៉ាហ្នឹងបញ្ចេញនិខេតប្របត្តិទស្សនៈរបស់ខ្លួនថាតើកសាងប្រទេសជាតិយ៉ាងម៉េចដោះស្រាយបញ្ហាយ៉ាងម៉េចខ្ញុំនិយាយរាល់ដងពេលខ្ញុំធ្វើ live show រហូតមកទល់ម្ដងនេះថ្ងៃនេះអត់មានអ្នកណាសរសេរនៅទស្សនៈដំណោះស្រាយនឹងទេវាមានតែចោតគ្នាក្បត់ណាវាមានតែចោតគ្នាក្បត់វាមានតែជេរខ្ញុំប៉ុន្តែអត់មានអ្នកណាមានបញ្ញាសរសេរទេខ្ញុំសុំជំនាបរៀងរាល់ថ្ងៃខ្ញុំធ្វើការ4 10ម៉ោងទៅ7 10ម៉ោងខ្ញុំនៅមានពេលសរសេរគំនិតនិងទស្សនៈរហូតដល់ខ្ញុំមានពេលបកស្រាយឯកសារមួយចំនួនឲ្យធ្វើជាខ្មែរទោះបីវាមិនត្រូវ 100% មានភាសាខ្មែរខ្ញុំប៉ុន្តែខ្ញុំវាយជាភាសាខ្មែរហើយខ្ញុំជំនាបជូនទៅកាន់អស់លោកដែលលោកទទួលកិច្ចការធំធំដើម្បីលោកយកទៅអានបើមានសារៈសំខាន់ណាជាការពិចារណាក្នុងកិច្ចការអាចជាបច្ច័យឬជំនួយយ៉ាងណាក៏អាចទៅជាផលប្រយោជន៍យ៉ាងណាក៏ខ្ញុំអត់មានទៀមទាកតញ្ញូសំណងរង្វាន់ខាន់ខៅទាំងអស់អត់ទេណាហើយតម្រូវការខ្វះខាតបន្តិចបន្តួចណាដែលខ្ញុំមានសមត្ថភាពអាចបំពេញជូនបានខ្ញុំបំពេញជូនហើយមិនមែនមាត់ទេទេណាជាលេលាក់អសរសូម្បីតែខ្ញុំជាមនុស្សទៀតថោករស់ស៊ីរើកំប៉ុងតែកិច្ចការប្រចាំថ្ងៃរបស់ខ្ញុំលោកអធិរខ្ញុំទៀតថោកខ្ញុំរើកំប៉ុងតែខ្ញុំនៅមានពេលសរសេរនៅគំនិតដែលខ្ញុំគិតថាល្អចំពោះជាតិខ្ញុំខ្ញុំខំប្រឹងធ្វើហើយខ្ញុំជូនដោយសេចក្តីគោរពចំពោះអសរជនដែលលោកកាន់កាប់កិច្ចការធំធំសំខាន់សំខាន់ខ្លាចលោកន្លែងណាខ្ញុំអាចជាចំណែកនៃការផ្ដល់នៅព័ត៌មានដែលคล้ายទៅជាផលវិជ្ជមានចំពោះប្រទេសជាតិណាក្នុងវាបានបនកសលដល់ខ្ញុំដោយមិនបាច់ត្រូវការរង្វាន់ខាន់ខៅអ្វីទាំងអស់ពីព្រោះខ្ញុំសប្ងាយវាអស់ថ្មិញហើយបើប្របោហើយនឹងទឹកត្រីបន្តិចទួយឬក៏ត្រីងៀតហ្នឹងក៏ញ៉ាំបានហើយត្រីងៀតក៏មិនហ៊ានញ៉ាំច្រើនវាអត់មានអីពិបាកទេអញ្ចឹងហើយរឿងប្រទេសជាតិហ្នឹងខ្ញុំនិយាយដើម្បីរកដំណោះស្រាយវាជាការពិតហើយវាលំបាកនឹងនិយាយគ្នាណាវាជាការពិតហើយវាលំបាកនឹងចោះសំរងគ្នាណាតែក៏ចេះតែខំទៅអ្វីដែលយើងចង់បានហើយអ្វីដែលយើងមានវាមិនដូចគ្នាទេណាខ្ញុំហ៊ានធ្វើហ៊ាននិយាយខ្ញុំរិះគន់រាជការលោកអ្នក
ឃើញហើយនៅក្នុងវីដេអូឃ្លីបខ្ញុំវាអត់បាត់ទៅណាទេប៉ុន្តែនៅពេលដែលខ្ញុំងាកមកការពាររាជការវិញក៏ខ្ញុំមានវីដេអូជាសាវតាដែរខ្ញុំរិះគន់រាជការក៏មានវីដេអូខ្ញុំមកការពាររាជការចំពោះមុខលោកសំរងស៊ីដែលកំពុងតែចង់បំផ្លាញប្រទេសកម្ពុជាហ្នឹងចង់បំផ្លាញសេចក្តីសុខរបស់ខ្មែររាប់លានអ្នកហ្នឹងខ្ញុំនិយាយមានវីដេអូឥឡូវនេះកំពុងនិយាយហ្នឹងជាប់វីដេអូហើយវីដេអូនេះមិនខ្ញុំទុកក្នុងទូដែកទេណាវានៅក្នុង YouTube ហ៎ចុះមិនបានជាពីមុនហ្នឹងខ្ញុំរិះគន់រដ្ឋាភិបាលហើយដល់ឥឡូវខ្ញុំទៅជាការពាររដ្ឋាភិបាលវិញវាមិនអញ្ចឹងខ្ញុំពីមុនរិះគន់រដ្ឋាភិបាលចង់ឲ្យក្រមប្រឆាំងដោះស្រាយបញ្ហាក្រមប្រឆាំងដេកផ្ទះឈ្នះឯងខ្ជិលធ្វើការងារដើរតាមតសំរងស៊ីត្រុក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 ដល់ឥឡូវម្នាក់ស្រែកហៅឲ្យបើកផ្លូវឈាមពលគឺច្បាំងម្នាក់ទៀតណារៀបចំទាំងហែលោកសំរងស៊ីឲ្យទៅចាប់លោកហ៊ុនសែននិយាយឲ្យចាប់ហ៊ុនសែននេះជាចង់សើចណាអើបន្ទាប់មកទៀតណាអើគឺអត់មានចង់ដោះស្រាយអីទេគឺចង់ឲ្យបរទេសហ្នឹងទៅជន់ពន្លិចកម្ពុជាដល់អញ្ចឹងខ្ញុំត្រូវឈប់និយាយមួយឆ្នាំជាងហើយតាំងពីកើតបញ្ហានយោបាយមកខ្ញុំវល់ឲ្យពួកក្រុមប្រឆាំងហ្នឹងធ្វើការងារអើខ្ញុំលើកឡើងវិញពីព្រោះការរំលឹកនឹងវាជាប់ក្នុងវីដេអូសូមបញ្ជាក់ណាខ្ញុំជាមនុស្សអហិង្សាមានគេចង់ធ្វើបាបដល់ជីវិតរបស់ខ្ញុំទៀតតែខ្ញុំចេះតែខំប្រឹងនិយាយទៅហើយអង្វរអ្នកដែលគំរាមកំហែងខ្ញុំនោះថាសូមឲ្យទុកជីវិតខ្ញុំផងពីព្រោះខ្ញុំអត់បានចង់ឲ្យអ្នកណារងគ្រោះទេមានបញ្ហាពីខែកញ្ញាឆ្នាំ2017មកមិនត្រឹមតែខ្ញុំបញ្ចេញទស្សនៈឲ្យក្រុមប្រឆាំងរៀបចំធ្វើការងារដោះស្រាយបញ្ហាទេថែមទាំងសរសេរអក្សរជាលាយលក្ខណ៍អក្សរនៅគោលសំខាន់សំខាន់សម្រាប់ដោះស្រាយទៀតរៀប PowerPoint អីសពគ្រប់តែក្រុមប្រឆាំងគេសុខចិត្តដើរតាមលោកសំរងស៊ីតែម្នាក់គាត់មានក្រុមប្រឆាំងខ្លះអត់ដើរតាមត្រូវគេចោទថាក្បត់រួមទាំងកូនស្រីកំសខាផងត្រូវគេជេរអាយ៉ាអាយ៉ៃអស់ក្រោយពីក្រុមប្រឆាំងនៅសល់តែក្រុមដើរតាមសំរងស៊ីខ្ញុំក៏អស់មានអីនិយាយបងប្អូនតែអត់បានឆ្លោះប្រកែកអីទេតើអស់អីនិយាយគឺចប់ដល់ចប់ឥឡូវនឹងឮសូតារឿងឲ្យបរទេសទៅសង្កត់ខ្មែរឮសូតាហៅឲ្យកងទ័ពបះរំលំហ៊ុនសែនឮសូតាឲ្យប្រជាជនបះឮសូតាប្រងប្រមូលលុយ300,000ដើម្បីវិលទៅចាប់ហ៊ុនសែនវិញអីជាដើមឡាក់ណឹងដាក់ឮសូថាកម្មករពលករនៅប្រទេសថៃ400,000អ្នកបងតាទំលាយព្រំដែនចូលឮសូថាមនុស្សរាប់សែននាក់ពីអាមេរិកម៉ងជីកប៉ាហោះទៅបុកហ៊ុនសែននៅភ្នំពេញឮសូមនុស្សរាប់លាននាក់ពីសម្ដីរបស់លោកសំរងស៊ីខ្ញុំមកនិយាយការពាររដ្ឋាភិបាលក្នុងនាមមិនមែនការពារមិនអោយអលំទេពីព្រោះខ្ញុំគ្មានកភ្លើងគ្មានកប្លត់គ្មានរចនាសម្ព័ន្ធទេបងប្អូនតែការពារថារដ្ឋាភិបាលដែលនៅទទួលបន្ទុកហ្នឹង
cô na ta đọc sai chữ muối đợi mặt số bài tại bật chọn chữ bằng kia cứ khơi tha đọc về tây cam về chia hai nâng mùi ba ao bò là tây tây chuan cả có về tây cam về chia à nâng mình nuôi rọp liền nè từ tuột tục hai nâng khi ông này dễ cảnh chướng hàng nâng hai cả căn chương bó khi ông ní nè khi ông mình mến thơ đảm bay liếp giả cả rạ tê khi ông thơ đói sọ chán tê rồi viên mình nữ phẩm ma nè đại đá con trô lục xóm ràng si hay nâng bà chê chôn khám ai họp liền nè khi ông sọc chất nơi chùm mùi bà chê chôn khám ai họp liền nè khi ông mình đà tàm ràng si tê hai sầm đây sầm đau bao rèn si chạy máu cứ đập rồi sạch đây sóc rồi bao bị chia chốn hòm liền nè toàn nắng ngay này nhóm mình tự tạm mình men nhóm sọp lục rèn si để nè hai nhóm có ọt miên chọn ao lục xong rèn si cả tục đại khi nhóm còn tại bản tố lục xong rèn si tha quạt chọn ao mai cả tục bạn đang nghe, tập bạn đang thế, hãy ao khi nhom từ to tên ấy, khi nhom mình hiện thế bằng phổ, khi nhom chia mình nữa hàng xa mình hiện, nhé, bà khót mình snap đôi khi nhom dây mình nhé, bà lục anh vô khơi thằng lục anh mình che snap khi nhom này dây thế, rứa cô lục anh mình che đọc sai thế, lục anh tới bà cà nạ xe vài tớ, lục anh tới lục cho con nơi một sọc âm rít như ai kì ai có bay ai có phương lúc anh từ vài tới lúc anh từng vô rộp ai kì lực tọp từ vài tới ai kì ai lùi lúc anh ai đây lại nhớ nhóm chưa thật kì ai ai tầm mà xem kì mọi phòng vì bố khám miên này vô bài ở rộp nà bằng co sân kriêm cho môi Campuchia đi hay khám miên này vô bài âm rít nà bằng co sân kriêm Campuchia đi đôi chân này lúc anh từ thơ tật hai bà bà tế thay lòng nâng sọc chất ao chùm rốt lục anh thua nạ xê. Khi nhóm chưa tha bà tế thay lòng ọt ao chùm rốt lục anh thua nạ xê thế. Hãy công này dây rương mà nữ buôn sai nẹ hai lục anh tư vinh ấy. Khi nhóm ọt chưa thế. Bìm prea mò bọt có ọt chưa đai. Ở vây đây lục anh thua cứ đang bây phẩm mô lôi xám sập mờn. Đại lục anh trời ca sẽ mẹp lục anh trai tập phần đề lục anh không miên kích ẩm pi sẽ cắm chôn ấy để thuộc smart strong nâng song cổ chiệt ấy nâng nông dọc mai lục anh miên toàn chật ấy đi lục anh kích tên đi dì ấy đâm bay bàn lôi xam sẽ mơn cho một tộc trai phần đề hãy đọc bê bà lục anh bàn lôi hay lục anh và hai cho mình tay sọc vinh phong chẳng ở lúc na đại mình cho sầm rong nâng cầm nết khi nhom có dương nơi này dây khi ban tái bờ sân đại khát chơi từ mùi lục xong đang xịt rồi nè anh không chẳng à bọn phồn khi nhom ở miền ruột rương ấy tê nè hay khi nhom sống prap thật khi nhom rít quân rót tha vị bả hay à lâu nâng khi nhóm nghĩa màu cà phê và tế cầm với chiến lục nẹ tha khi nhóm cản trường rõ thạch báo khi nhóm có mình tọp tỏ à vây khi nhóm này dễ về nơi khăn video vì ọt bắt tên nà tê à vây lục này dễ có về nơi khăn video ngay cao tư không ai sẽ đập bán đôi khăn này còn là tha ca cùng riêng cùng hai mà lơ chỉ vật khi nhom xong vô túc chỉ vật ao khi nhom phong tư vì pro khi nhom to xú tai mà tệ tê nhé hai lúc nè sẽ tập út tha và chia tập và tay sẽ thị mà nú sai ha chiết tại miền nè kha ha một đang bạc bò đòi chỉ vật mình cua nang chân tê công chúa lúc nè đòi phần nồng tại bà chọn chụp băng tới anh ấy khi ông mình thương mấy tại khi ông chưa tha bà tê thái lăng mình ao chùm rột
រណសិរ្សទេខ្ញុំជឿថាប្រទេសថៃឡង់មិនគ្រប់គ្រងលោកហ៊ុនលោកសមរង្ស៊ីទេខ្ញុំជឿថាសហរដ្ឋអាមេរិកមិនបញ្ជូនក្របកភ្លើងឬក៏ឲ្យលុយដើម្បីច្បាំងទេខ្ញុំមិនជឿថាសហរដ្ឋអាមេរិកនឹងឲ្យកងទ័ពទៅជួយកម្ពុជាលោកអ្នកទេខ្ញុំមិនជឿថាសហភាពអឺរ៉ុបហ្នឹងមាននយោបាយចម្បាំងទេខ្ញុំអត់ជឿទេអញ្ចឹងហើយបានជាខ្ញុំតែងតែបបួលឲ្យអស់លោកដែលមិនចោះសំរងហ្នឹងរកផ្លូវដើម្បីចោះសំរងតែឥឡូវនេះទ្វាជាបិទចិត្តទៅចិត្តទៅដោយសារតែសម្ដីញុះញង់ទៅវិញទៅមកទៅវាឆ្លោះគ្នាអញ្ចឹងណាចាំខ្ញុំសុំប្រាប់ថាអ្វីដែលខ្ញុំខំប្រឹងធ្វើ live show ដើម្បីបញ្យលថាបញ្ហាស្អីស្អីយើងដោះស្រាយបានហ្នឹងពីព្រោះជឿទៅលើដំណោះស្រាយជាជាងជឿទៅលើការច្បាំងI don't worry because I know they are not able to do anything besides they are lying to the Cambodian public collecting money and spend គោលការណ៍គឺ $300,000 24ម៉ោងកន្លងមកអត់មានសកម្មភាពពួកអីព្រោះមិនទាន់ដល់ចុងអាទិត្យកាលណាចុងអាទិត្យស្រែកទៀតហើយស្រែកប្រមូលលុយស្រែកប្រមូលលុយដូចជានៅ Seattle នៅ San Jose ខ្ញុំឃើញតាមវីដេអូខ្ញុំអាណិតណាអាណិតត្រង់ចាស់ចាស់អស់នោះណាត្រូវបានមេខ្យល់ហៅមកចូលលុយជួយអៃដាមសំរៀងស៊ីដែលអត់ដឹងថាលុយរបស់គាត់នឹងជួយឲ្យសំរៀងស៊ីនឹងញុះញង់បំផ្លិចបំផ្លាញប្រទេសកម្ពុជាទេចាស់ចាស់នោះអស់នឹងអត់ដឹងទេគាត់ត្រូវមេខ្យល់ផ្លុំតាជាតិថាលោកសំរង្ស៊ីស្នេហាជាតិមនុស្សគេស្នេហាជាតិណាមើលតាក់សិនទៅដឹងណាតាក់សិនណាគេគ្រួសារចិននៅឈៀងម៉ៃផងឃើញនេះឃើញតាក់សិនគេធ្វើទេហើយគេអត់មានមកប្រមូលលុយប្រជាជនថៃទៅចាយទេគេជាសេដ្ឋីពាន់លានហើយមើលគេធ្វើនយោបាយគេធ្វើនយោបាយដោយស្ងប់ស្ងៀមណាណាអានោះអញ្ចឹងអញ្ចឹងលោកអ្នកប្រុសស្រីខ្ញុំជូនលោកអ្នកប៉ុណ្ណឹងមុននឹងជូនលោកអ្នកបញ្ចប់ខ្ញុំសូមជម្រាបថាអ្វីដែលជាបញ្ហារបស់មនុស្សយើងអាចដោះស្រាយបានអ្វីដែលយើងចង់បានវាអត់ស្មើនឹងយើងមានទេយើងអាចបំពេញបានវណ្ណកម្មនៅក្នុងវិទ្យាសាស្ត្រមនុស្សអាចបង្កើតបានឲ្យតែយើងនឹកឃើញប្រទេសកម្ពុជាត្រូវការរស់នរណាដែលជាខ្មែរស្នេហាជាតិហើយចាក់រុកឲ្យបរទេសមកគៀបសង្កត់លើប្រទេសកម្ពុជាដើម្បីសម្រេចនៅគោលបំណងប្រជាធិបតេយ្យសិទ្ធិមនុស្សរបស់ខ្លួនគឺជាកំហុសធ្ងន់ណាស់ក្នុងប្រវត្តិសាស្ត្របើលោកអ្នកមិនពេញចិត្តរាជការហ៊ុនសែនទេលោកអ្នកច្បាំងបដោយទៅតែការដើរញុះញង់ឲ្យបរទេសគៀបសង្កត់លើប្រទេសកម្ពុជាក្នុងនាមប្រឆាំងនឹងរាជការហ៊ុនសែនហើយចង់ឲ្យគេសែងលោកអ្នកទៅកាន់អំណាចគឺជាគំនិតខ្មៅកខ្វក់ដែលគ្មានអ្វីជួយឧបត្ថម្ភដល់កម្ពុជាទេបោះបង់ចោលទៅបន្តមកទៀតការដើរភូតកុហកគេដើម្បីប្រមូលលុយយកមកចាយទោះបីតិចឬច្រើនក៏ដោយក៏វាអត់សមរម្យដែរណាក៏វាអត់សមរម្យដែរប្រទេសកម្ពុជាអត់ស្ថិតនៅក្នុងស្ថានភាពល្អបំផុតទេតែប្រទេសកម្ពុជាណាត្រូវតែបន្តរស់តទៅទៀតហើយនៅណាដែលចង់ឲ្យប្រទេសកម្ពុជាគេគៀបសង្កត់ឲ្យបរទេសមកសង្កត់ឆ្វេងសង្កត់ស្ដាំ
ដើម្បីពាក្យថាប្រជាធិបតេយ្យខ្ញុំសូមជំទាស់ខ្ញុំសុខសគុណសូមជំទាស់ពីព្រោះអតិភិបសំខាន់របស់កម្ពុជាមិនមែនប្រជាធិបតេយ្យទេគឺការរស់រានមានជីវិតក្នុងវិថីទៅមុខដែលពិភពលោកនេះមិនសូវជាសុខប្រមាណទេសូមអរគុណ